ាស់បុរាណខ្មែរយើងលោកមិនអោយកាត់សក់កាត់កញ្ចក់នៅថ្ងៃចន្ទសារកំណើតទេក្នុងឆ្នាំទាំង12នោះហើយលោកក៏មិនអោយកាត់សក់កាត់កញ្ចក់នៅថ្ងៃដែលជាថ្ងៃលូតលាស់ដែរអញ្ចឹងថ្ងៃលូតលាស់12ឆ្នាំហ្នឹងគឺមិនអាចកាត់នៅក្នុងថ្ងៃពុទ្ធបានទេថ្ងៃពុទ្ធជាថ្ងៃលូតលាស់អញ្ចឹងក្រោយពីថ្ងៃពុទ្ធ12ឆ្នាំ12ឆ្នាំក្នុងឆ្នាំនីមួយៗមានថ្ងៃទន្សារកំណើតនឹងរៀងរៀងខ្លួនថ្ងៃទន្សារកំណើតនឹងគឺដូចថាឆ្នាំជូតអញ្ចឹងឆ្នាំជូតទន្សារអាទិត្យអញ្ចឹងថ្ងៃអាទិត្យឆ្នាំជូតយើងមិនអាចកាត់សក់កាត់កញ្ចក់នឹងនៅក្នុងថ្ងៃអាទិត្យបានទេដល់ពេលឆ្នាំឆ្លូវឆ្នាំឆ្លូវអញ្ចឹងទន្សារកំណើតនៅថ្ងៃច័ន្ទអញ្ចឹងឆ្នាំឆ្លូវមិនអាចកាត់សក់កាត់កញ្ចក់នៅថ្ងៃច័ន្ទបានទេហើយឆ្នាំជូតឆ្នាំឆ្លូវនឹងក៏មិនអាចកាត់កញ្ចក់នៅថ្ងៃពុទ្ធដែរព្រោះថ្ងៃពុទ្ធជាថ្ងៃលូតលាស់12ឆ្នាំគឺមិនអាចកាត់បាននៅក្នុងថ្ងៃពុទ្ធទេហើយថែមនៅថ្ងៃទន្សារកំណត់រៀងរៀងខ្លួនទៀតគេណាជូតទន្សារអាទិត្យអញ្ចឹងទៅឆ្លូវទន្សារហ្នឹងហើយច័ន្ទអញ្ចឹងមកខាលទន្សារអង្គារអញ្ចឹងមកហ្នឹងហើយដល់ពេលថោះណាទន្សារនៅថ្ងៃពុទ្ធអញ្ចឹងមកហ្នឹងហើយអញ្ចឹងដល់តែពេលឆ្នាំថោះណាទន្សារកំណើតថ្ងៃពុទ្ធអញ្ចឹងថ្ងៃពុទ្ធថ្ងៃពុទ្ធក៏ហាមទាំង12ឆ្នាំហើយថ្ងៃពុទ្ធចូលជាទន្សារកំណើតនៃអ្នកកើតឆ្នាំថោះដែរណាហាមដាច់ខាតណាហ្នឹងហើយរោងទន្សារកំណើតថ្ងៃពហស្បតិ៍អញ្ចឹងថ្ងៃពហស្បតិ៍នេះលោកមិនឲ្យកាត់ទេកញ្ចក់ដៃកញ្ចក់ជើងឬក៏សក់ណាហ្នឹងហើយហើយបូកនឹងថ្ងៃពុទ្ធមួយទៀតដែល12ឆ្នាំគឺហាមណាហ្នឹងហើយអញ្ចឹងឆ្នាំណាក៏ហាមនៅថ្ងៃពុទ្ធនោះហ្នឹងហើយព្រោះទីថ្ងៃដែលលូតលាស់យើងមិនគួរកាត់នៅថ្ងៃលូតលាស់ទេដល់ពេលមួយសាញ់ណាមួយសាញ់ទន្សារសុកបូកនៅថ្ងៃពុទ្ធគឺហាមហាមសុកហាមពុទ្ធហ្នឹងហើយទន្សារកំណត់ថ្ងៃសុកដល់មកឆ្នាំជូតឆ្លូវខាលថោះរោងមួយសាញ់មមីហ្នឹងហើយមមីទន្សារកំណត់ថ្ងៃសៅអញ្ចឹងហាមថ្ងៃសៅផងហាមថ្ងៃថ្ងៃពុទ្ធដែរហ្នឹងហើយពុទ្ធហ្នឹងហើយ12ឆ្នាំហាមថ្ងៃពុទ្ធទាំងអស់ដល់ពេលមមីហើយមមែទន្សារកំណើតថ្ងៃអាទិត្យអញ្ចឹងថ្ងៃអាទិត្យហាមមិនឲ្យកាត់សក់កាត់កញ្ចក់ទេបូកនឹងថ្ងៃពុទ្ធមួយទៀតដែរជាថ្ងៃលូតលាស់នៃ12ឆ្នាំឆ្នាំណាក៏លូតលាស់ដែរហ្នឹងហើយ12ឆ្នាំអញ្ចឹងឆ្នាំណាក៏ហាមថ្ងៃពុទ្ធដែរបូកទាំងថ្ងៃទន្សារកំណើតរបស់ខ្លួនចាំមមែណាមមែឆ្នាំវោកនឹងឯងបោកទន្សារច័ន្ទណាអញ្ចឹងហាមថ្ងៃច័ន្ទมันអាចកាត់សក់កាត់កញ្ចក់បានទេបោកនឹងថ្ងៃពុធមួយទៀតក៏ហាមដែរណាហ្នឹងរកាទន្សារអង្គារអញ្ចឹងថ្ងៃអង្គារហាមថ្ងៃពុធក៏ហាមហ្នឹងហើយដល់ឆ្នាំចណាហាមថ្ងៃពុធហ្នឹងហើយហើយថ្ងៃពុធក៏ជាថ្ងៃនៃការលូតលាស់គឺมันអាចកាត់សក់កាត់កញ្ចក់បានទេហ្នឹងហើយដល់កុលទន្សារពហោះអញ្ចឹងថ្ងៃពហោះក៏ហាមថ្ងៃពុទ្ធក៏ហាមហ្នឹងហើយអញ្ចឹងបច្ចៈឡើងវិញថ្ងៃទន្សារកំណើតណាហ្នឹងហើយថ្ងៃទន្សារកំណើតនេះច័ន្ទអឺណាជូតឆ្នាំជូតទន្សារកំណើតថ្ងៃអាទិត្យហ្នឹងហើយឆ្នាំឆ្លូវទន្សារកំណើតថ្ងៃច័ន្ទឆ្នាំខាលទន្សារកំណើតថ្ងៃអង្គារឆ្នាំថោះណាទន្សារកំណើតថ្ងៃពុទ្ធរោងទន្សារកំណើតទឹកច័ន្ទគីពុទ្ធណារោងទន្សារកំណើតថ្ងៃពហស្បតិ៍ណាដល់ពេលមួយសាញ់ទន្សារកំណើតថ្ងៃសុក្រណាមមីទន្សារកំណើតថ្ងៃសៅរ៍មមែទន្សារកំណើតថ្ងៃអាទិត្យបោកទន្សារកំណើតថ្ងៃច័ន្ទអាកាទន្សារកំណើតថ្ងៃអង្គារចទន្សារកំណើតថ្ងៃពុធកុលទន្សារកំណើតថ្ងៃពហស្បតិ៍អញ្ចឹងថ្ងៃទន្សារកំណើតហ្នឹងគឺជាថ្ងៃហាមនៃការកាត់សក់កាត់កញ្ចក់ហើយថែមទាំង12ឆ្នាំគឺថ្ងៃលូតលាស់គឺថ្ងៃពុទ្ធអញ្ចឹងថ្ងៃពុទ្ធហាមគ្រប់ឆ្នាំទាំងអស់ហ្នឹងហើយអញ្ចឹងបូកនឹងថ្ងៃទន្សារកំណើតរៀងៗឆ្នាំទាំង12ហ្នឹងផង
ហ្នឹងហើយអញ្ចឹងនេះគឺក្បួនខ្មែរយើងនៃការហាមកាត់កញ្ចក់កាត់សក់